សំណួរបាសិកាសុភាសំតែមិនឃើញចូលមើលមុននេះនិយាយពីកសិណនិយាយពីកសិណរាល់កម្មដ្ឋានកសិណផ្សេងផ្សេងគាត់មិនឆ្ងល់ទេគាត់ឆ្ងល់ទៅរឿងវាយកកសិណតើកសិណដែលយកខ្យល់មកជាកសិណហ្នឹងគឺចម្រើនរបៀបម៉េចឆ្ងល់ចំណុចនេះខ្យល់វាមាន2ខ្យល់មួយខ្យល់ចម្រើនក្នុងអាណាបាណសតិខ្យល់មួយជាវាយោដែលចម្រើននៅក្នុងកសិណខុសគ្នាមិនអាចយកមនុស្សលំគ្នាបាននេះខ្យល់ចម្រើននៅក្នុងអាណាបាណសតិការចម្រើនដោយការកំណត់ដឹងដង្ហើមចេញនឹងចូលវែងខ្លីចម្រើនពេញកាយខ្យល់ស្ងប់ខ្យល់បែកធ្លាយរអិតល្អិតទៅរហូតដល់ខ្យល់ស្ងប់អានេះជាខ្យល់នៅក្នុងអាណាបាណសតិដោយឡែកខ្យល់នៅក្នុងកសិណគឺតោងយកពន្លឺកសិណហ្នឹងគឺចម្រើនដោយពន្លឺតើវាយោកសិណហ្នឹងយើងចម្រើនបែបម៉េចបាននិយាយពីកិច្ចចម្រើននៅក្នុងពន្លឺនៃកសិណវាត្រូវប្រកបព្រមដោយនិមិត្ត3គេថាបរិកម្មនិមិត្តឧបកហនិមិត្តបដិភិកនិមិត្តបរិកម្មនិមិត្តនិមិត្តដែលកើតឡើងព្រោះការបរិកម្មរីរោគនៅកសិណនឹងមកជាអារម្មណ៍ដល់តែឧបកហនិមិត្តនិមិត្តដែលតាំងឡើងប្រកបប៉ុន្តែมันតាំងមមមិនថាឃើញពន្លឺវិញឃើញมันច្បាស់ឬក៏ឃើញច្បាស់ដែរប៉ុន្តែมันតាំងនៅអានឹងគេថាឧបកហនិមិត្តដល់បដិភិកនិមិត្តនិមិត្តដែលតាំងមមនិមិត្តដែលស្អាតនិមិត្តដែលបរិសុទ្ធណែអានេះហៅថាបដិភិកនិមិត្តអញ្ចឹងនៅក្នុងការចម្រើនកសិណនេះនិមិត្តនេះវាមាន3ហ្នឹងសម្រាប់យកគេវិចោដែលចម្រើនឥឡូវនិយាយពីតោងយកនិមិត្តគឺខ្យល់តើតោងយករបៀបម៉េចដើម្បីកំណត់ដឹងនៅវាយោក្នុងកសិណនៅក្នុងពុទ្ធិកាព្រះសម្មាសម្ពុទ្ធបានលើកសម្ដែងថាយកគេវិចោកលបិតដែលជាអ្នកប្រាថ្នាចម្រើននៅកសិណវាយោកសិណនោះគប្បីធ្វើទុកក្នុងចិត្តដោយកំណត់យកនិមិត្តគឺខ្យល់នោះគឺលក្ខណៈនៃនិមិត្តដែលឃើញការពលត្រូវខ្យល់និមិត្តកើតឡើងប្រៀបដូចជាបាយអញ្ចឹងយល់ណាបាយដែលយើងទើបនឹងលើកចុះពីចង្ក្រានហើយយើងបើកឆ្នាំងមកវាមានចំហាយហ៎មានចំហាយអីទេឆ្នាំងបាយហ៎មានណាអញ្ចឹងការឃើញនិមិត្តខ្យល់ហ្នឹងលោកប្រៀបថាដូចជាការឃើញចំហាយនៃបាយដែលគេលើកចុះពីចង្ក្រានបើកកម្រោតឆ្នាំងហ្នឹងមកការឃើញការគាត់សម្គាល់បែបនេះឈ្មោះថាជាវាយោមួយទៀតលោកប្រៀបថាយោគីវចោកលបတ်នោះគាត់បីតោងយកនៅលក្ខណៈនៃខ្យល់ដែលបក់ទៅលើស្លឹកឈើឬខ្យល់ដែលបក់ពាល់ត្រូវនៅចុងឫស្សីឬក៏ចុងអំពៅដែលឃើញខ្យល់ដែលបក់រវិចធ្វើឲ្យស្លឹកឈើកំរើកការឃើញបែបនោះត្រូវតោងយកមកជានិមិត្តជាអារម្មណ៍របស់វាយោកសិណនេះអានេះជាអាការៈនៃវាយោកសិណដែលយើងគប្បីព្រោះកាលណាដែលយើងកំណត់ដឹងវាយោ
ហេតុអីបានយើងដឹងថាវាយោគេមកតែពីការកម្រើកការគល់ត្រូវរវាងខ្យល់ដូចណោះស្លឹកពោកំពុងតែបក់ល្វិចល្វិចសួរថាស្អីបក់ថាខ្យល់បក់នេះខ្យល់បក់ឬក៏ប្រៀបដូចជាថ្ងៃដែលក្តៅហើយយើងសម្លឹងឃើញខ្យល់បក់ទៅខ្យល់នោះល្វិចល្វិចដូចថ្ងៃបណ្ដាកូនអញ្ចឹងនិយាយឆ្លាប់ឃើញថ្ងៃបណ្ដាកូនហ្នឹងយើងសម្លឹងមើលទៅទីវាលដែលក្តៅហួតហែងហើយមានខ្យល់បក់យើងឃើញខ្យល់ណាមើលឃើញហ៎ខ្យល់ថ្ងៃដែលវាក្តៅហ่าពាក្យខ្មែរយើងច្រើននិយាយថ្ងៃបណ្ដាកូនពេលថ្ងៃត្រង់ណាឆ្លាប់ឃើញនិយាយយូរឯងដាក់ឃើញហ៎ហើយនិយាយនិយាយខ្យល់ដែលបក់ល្វិចល្វិចហ្នឹងអាហ្នឹងជាលក្ខណៈរបស់វាយោកសិនប៉ុន្តែលក្ខណៈពិសេសមួយទៀតអាហ្នឹងលក្ខណៈសភាវៈណាយល់ណាយោគីវិចរខ្លះចម្រើននៅក្នុងអាណាបាណសតិពេលខ្លះកើតនិមិត្តកសិនវាយោកសិននឹងដែរអ្នកខ្លះច្រើននិទានថាអង្គុយចម្រើនយូរយូរទៅវាស្ងប់ទៅស្បឃើញខ្យល់ឃើញពណ៌ខ្យល់ឡើងដូចជាបុយដែលយើងអុចហើយវាឆេះទៅវារវិចរវិចរងជិះរវិចក្នុងកាយនេះឃើញពលឺពណ៌ខ្យល់ឃើញខ្យល់ឡើងដែលបក់សម្ចរចុះឡើងក្នុងកាយឃើញខ្យល់ឡើងដូចជាកំពុងបុយអញ្ចឹងអាហ្នឹងហើយក៏រាប់ថាជាពលឺរបស់វាយោកសិនដែរអាចរាប់ជាវាយោកសិនបាននឹងតោងយកនិមិត្តនៃវាយោកសិននឹងចឹងហើយបរិកម្មនិមិត្តមានន័យថាម៉េចបរិកម្មនិមិត្តនិយាយពីខាងដើមវិញថានិមិត្តដែលកើតឡើងពីការបរិកម្មនៅក្នុងការចម្រើនកសិននឹងវាយោកសិននឹងហៅថាបរិកម្មនិមិត្តគេធ្វើទុកក្នុងចិត្តថាវាយោកសិនហើយគេធ្វើទុកក្នុងចិត្តដោយបរិកម្មថាខ្យល់ខ្យល់ពលឺពណ៌ខ្យល់ពលឺពណ៌ខ្យល់ឬក៏បរិកម្មទាំងបាលីបរិកម្មទាំងប្រែវាយោកសិនកសិនពលឺពណ៌ខ្យល់ឬក៏បរិកម្មត្រឹមតែពលឺពណ៌ខ្យល់ពលឺពណ៌ខ្យល់ដាក់ចិត្តដាក់អារម្មណ៍ធ្វើការបរិកម្មបែបនេះគេហៅថាបរិកម្មអនិមិត្តណាបរិកម្មអនិមិត្តពលឺពណ៌ខ្យល់ដូចថាយើងចម្រើនពលឺពណ៌ខ្យល់ឬក៏ចម្រើនបតវ័យកសិនអីចឹងទៅបតវ័យកសិនពលឺពណ៌ដីពលឺពណ៌ដីកសិនពលឺពណ៌ដីអាហ្នឹងហើយគេហៅថាបរិកម្មអនិមិត្តនេះបរិកម្មអនិមិត្តហើយដល់មួយទៀតអុកហនិមិត្តក្រោយពីការបរិកម្មធ្វើទុកក្នុងចិត្តដោយយោនិសោមនសិការៈចំពោះពលឺកសិនបែបហ្នឹងហើយនិមិត្តដែលយើងតាំងទុកក្នុងចិត្តអារម្មណ៍វាកើតឡើងទៅឧទាហរណ៍ថាយើងអង្គុយចម្រើនវាយោកសិនអញ្ចឹងអាបរិកម្មវាយោកសិនកសិនពលឺពណ៌ខ្យល់កសិនពលឺខ្យល់ខ្យល់ប៉ុន្តែមិនមែនតន្ទិញអញ្ចឹងទេណាគេថាធ្វើដោយចវនៈចិត្តគឺការបរិកម្មជីវនចិត្តដែលរៀបរោគនៅពលឺនឹងវាមកជាអារម្មណ៍ហើយធ្វើការបរិកម្មក្នុងចិត្តមិនមែនដូចយើងតន្ទិញធေါ်សក្កេកម្មេចរូបេអញ្ចឹងទេមិនមែនទេដូចមិនមែនតន្ទិញធေါ်អាអញ្ចឹងមិនមែនទេគឺធ្វើការដោយមនោទ្វារទ្វារចិត្តណារៀបរោគគិតត្រិះរិះក្នុងការតោងយកពលឺកសិនហ្នឹងមិនមែនដោយការតន្ទិញអង្គុយធ្វើមាត់ជិបអូចនឹងគេថាតន្ទិញបល័យអីបកែទៅទៀតទៅមិនមែនអញ្ចឹងទេតែមិនអង្គុយធ្វើវត្តជិបអូចហ្នឹង
មែនអញ្ចឹងទេអាហ្នឹងមិនមែនជាលក្ខណៈនៃភាវនាទេអញ្ចឹងនៅក្នុងនេះគឺធ្វើដោយអាការៈផ្លូវចិត្តការកំណត់ធ្វើទុកក្នុងចិត្តបាននោះបង្កប់ន័យថាយោនិសោមនសិការៈការធ្វើទុកក្នុងចិត្តដល់អបាយនៃប្រាជ្ញានោះគឺបានន័យថាប្រាជ្ញាកំណត់ធ្វើការកាត់ចំណាំបរិកម្មធ្វើទុកក្នុងចិត្តរាវរោគអារម្មណ៍នឹងរាវរោគនៅពលឺនៃកសិនវាយោគឺខ្យល់រហូតដល់ពលឺនោះវាកើតឡើងជាឧកហៈនិមិត្តកើតឡើងឃើញខ្យល់នឹងបក់ស្លឹកឈើនិមិត្តស្លឹកឈើឬក៏និមិត្តឃើញលក្ខណៈនៃខ្យល់បោកបក់ផ្អល់ត្រូវកម្រើកញាប់ញ័រនេះកើតឡើងកម្រើកញាប់ញ័រជាលក្ខណៈញ័រញ័រហ្នឹងដូចថាជាឧកហៈនិមិត្តហើយដល់តែពេលខ្យល់ហ្នឹងវាមិនញ័រវាទៅជាលក្ខណៈនឹងស្ងប់អាហ្នឹងដូចថាជាលក្ខណៈបដិភាកនិមិត្តដែលកើតឡើងខ្យល់ហ្នឹងវាលេងកម្រើកញាប់ញ័រនៅក្នុងលក្ខណៈដែលធ្វើឲ្យញ័ររង្គើប៉ុន្តែខ្យល់ហ្នឹងដូចយើងអង្គុយចម្រើននៅក្នុងអាណាបាអញ្ចឹងយើងប្រៀបដូចថានៅពេលដែលយើងចម្រើនខ្យល់វាមិនទាន់ស្ងប់វានៅវែងនៅខ្លីប៉ុន្តែដល់តែពេលវាស្ងប់មែនទែនទៅខ្យល់ហ្នឹងវាលែងមានវែងមានខ្លីលែងមានចម្រើនពេញកាយប៉ុន្តែសួរថាខ្យល់ហ្នឹងវាអស់ទេក្នុងកាយហ្នឹងថាមិនមែនអស់ទេខ្យល់ហ្នឹងនៅតែមានប៉ុន្តែវានឹងវាស្ងប់វាល្អិតយ៉ាងណាវាយកកសិនហ្នឹងក៏ដូចគ្នាចឹងដែរនៅពេលដែលខ្យល់ហ្នឹងវានៅកម្រើកញាប់ញ័រខ្លាំងអាហ្នឹងស្ថិតនៅក្នុងបដិភិកនៅក្នុងឧកហនិមិត្តដល់តែពេលខ្យល់ហ្នឹងវាស្ងប់ទៅអាហ្នឹងឲ្យឈ្មោះថាបដិភិកនេះនិមិត្តដែលកើតឡើងនឹងតោយកវាយោហ្នឹងវាមកជាកសិននៅក្នុងអាការៈបែបហ្នឹងកសិនហ្នឹងវាអត់ប្របាកទេប៉ុន្តែបើសិនជាយើងមិនបានឃើញមិនបានធ្លាប់ផ្ាល់ត្រូវយើងដូចជាប្របាកទៅវិញមិនដឹងថារៀបរោគបែបណាតាំងយកអារម្មណ៍បែបណាតាមពិតអត់ប្របាកទេព្រោះកាលណាដែលបរិកម្មទៅនិមិត្តនឹងវាកើតឡើងមកនិមិត្តកើតឡើងឃើញខ្យល់បក់បោកត្រូវនឹងចុងស្មៅឬក៏ត្រូវនឹងស្លឹកឈើឬក៏ដូចជាឫស្សីដែលនៅនៅមុខយើងចឹងឲ្យឃើញលក្ខណៈនៃពណ៌ខ្យល់បោកបក់ឲ្យយើងឃើញមកញ៉ៃអញ្ចឹងមិនយល់ទេបើយើងមិនបដិបត្តិប្របាកធំបាក់ញ៉ៃគ្នាបើយើងមិនទៅដល់កន្លែងហ្នឹងញ៉ៃអញ្ចឹងវាមិនដឹងបក់អាម៉េចវាឃើញអាម៉េចដល់អង្គុយឃើញខ្លួនឯងមកបានសដុកញ៉ៃគ្នាដល់ញ៉ៃចឹងទៅវាមិនដឹងយ៉ាងម៉េចអញ្ចឹងអាធေါ်ខ្លះស្ដាប់កិច្ចបដិបត្តិគ្រាន់តែស្ដាប់ឮអញ្ចឹងប៉ុន្តែវាអត់យល់អាមិនយល់ផងតែយើងវាមិនពាល់ត្រូវវាមិនដឹងដល់យើងដឹងទៅມັນយើងថាសភាវៈហ្នឹងវាពិតចឹងមែនអញ្ចឹងនេះនៅក្នុងវាយកសិនឥឡូវបណេះចោះសំណួរបាសិកាសភាសំណាឥឡូវនិយាយពីរឿងចិត្តស្ងប់ទៅវិញមួយទៀតនិយាយពីថាហេតុអីມັນយើងដឹងថាចិត្តយើងស្ងប់ហេតុអីມັນយើងដឹងថាចិត្តយើងមិនស្ងប់អ្នកដែលដឹងថាចិត្តនេះស្ងប់ចិត្តនេះបរិសុទ្ធមិនបរិសុទ្ធដូចខ្ញុំកណាត្មាបានបង្រៀនអំពីសតបដ្ឋានពីថ្ងៃមិញនិយាយណាមានចាំទេយកគីវចរដែលបដិបត្តិដែលអាចកាត់ឡើងបានកំណត់ដឹងកើតនៅសភាវៈធម៌ហ្នឹងមានអីគេតែទី1មានសតិការរលឹកមានសัมបញ្ញាជាអ្នកដឹងខ្លួនមានសេចក្តីជាយាមគឺការខំប្រឹងប្រែងរលឹកខំប្រឹងប្រែងភាវនាខំប្រឹងប្រែងរសាចិត្តរាល់យោគីបច្ចរទាំងអស់បើកាលណាមានអង្គធម៌ទាំង3នឹងហើយ
គឺដឹងខ្លួននេះអត្តភាពជាអ្នកដឹងខ្លួនសពកាលទាំងពួងពាក្យថាដឹងខ្លួនសពកាលទាំងពួងនេះព្រះសម្មាសម្ពុទ្ធលោកថាដឹងក្នុងពេលដែលខ្លួនមុននឹងអង្គុយមុននឹងបដិបត្តិក៏ដឹងក្នុងពេលដែលខ្លួនឯងចម្រើនបដិបត្តិក៏ដឹងនៅពេលដាក់អំពីកិច្ចចម្រើនបដិបត្តិមកវិញក៏ជាអ្នកដឹងខ្លួនជាប្រកបដីនេះពាក្យថាដឹងខ្លួនសពកាលនេះអញ្ចឹងយោគីវចរទាំងឡាយកាលបើចម្រើនទៅជាអ្នកមានសតិបរិបូរហើយជាអ្នកមានសัมបច្ចញ្ញៈជាអ្នកដឹងខ្លួនណាសัมបច្ចញ្ញៈដឹងខ្លួនហ្នឹងគឺដឹងការកើតឡើងនៃសភាវៈធម៌ដឹងនៃចិត្តរបស់ខ្លួនដែលកំពុងគិតកំពុងត្រេះរិះចំពោះអារម្មណ៍របស់កម្មដ្ឋានដឹងថាចិត្តនោះវាប្រព្រឹត្តទៅជាកុសលឬក៏អកុសលវាលែងតែអ្នកអង្គុយហ្នឹងដោយមោហៈអង្គុយមិនដឹងចេះតែថ្មិចទៅប៉ុន្តែធម៌កើតយ៉ាងម៉េចក៏មិនដឹងចិត្តនឹងស្អាតមិនស្អាតក៏មិនដឹងអាហ្នឹងមិនមែនជាអ្នកបដិបត្តិត្រូវទេអាហ្នឹងគេហៅថាអ្នកបដិបត្តិដោយមោហៈយូរយូរសន្សំតែការវង្វេងអញ្ចឹងបានអ្នកអង្គុយសមាធិយូរវង្វេងវ័នអត់សូវដឹងខុសត្រូវទេហើយនិយាយទៅមិនដឹងថាធម៌ហ្នឹងវាកើតយ៉ាងម៉េចទេដឹងថាអង្គុយតែអង្គុយហ្នឹងប៉ុន្តែធម៌ហ្នឹងកើតយ៉ាងម៉េចអត់តែនិយាយភាសាហ្នឹងវាស្មើពាក្យថាមោហៈហើយមោហៈជាមិនដឹងនេះមោហៈធម៌អញ្ចឹងបានបរាណាចារ្យលោកពោលពាក្យមួយថាទៀនសំណល់សល់តំណេសមាធិខ្ញុំគេខន្តីតល់ច្រកពាក្យបរាណណាពោលអញ្ចឹងទៀនសំណល់ហ្នឹងបានន័យថាទៀនដែលធ្វើឲ្យកើតឡើងអំពីការសល់បានធ្វើទៀនអាមានមិនព្រមធ្វើទៀនទេដល់តែសល់ឬក៏អ្នកខ្លះមិនមានប៉ុន្តែដល់តែមានហើយມັນធ្វើទេប៉ុន្តែដល់ប្រើសល់ពីការមានហើយມັນធ្វើទៀនអាមានរបស់ល្អអត់ឲ្យគេទេដល់ប្រើសល់ហើយມັນឲ្យគេអាហ្នឹងអាទៀនសំណល់អារបស់ណាប្រើអង្កើມັນឲ្យគេអាណាកើប្រមូលទុកខ្លួនឯងអាហ្នឹងអាទៀនសំណល់អាណាស៊ីកើតកើតស៊ីម្នាក់ឯងអស់អាណាស៊ីម្នាក់ប្រហែលឲ្យគេអាហ្នឹងអាទៀនសំណល់អាហ្នឹងទៀនសំណល់វាកើតឡើងពីការសល់ដល់សល់ដំណេសល់តំណែបានន័យថាសំតសល់តពីលោកតពីប្រសងអញ្ចឹងទៅឧកាសមយ៉ាងផាន់ទេវិសុងវិសុងរខណថាយៈទៅចេះតែសោតជាថាអញ្ចឹងទៅហើយតពីសំសល់ហើយសល់ក្នុងតំណែអត់ព្រមរសាតព្រមចេតនាកាន់ទេអញ្ចឹងបានឃើញតាមវត្តតាមអារាមតាមកន្លែងផ្សេងផ្សេងក្រោយតពីការសំសល់ហើយចាំមើលចោះឲ្យវ៉ែពេញតែសាលាពេញតែវិហារណាគ្មានរសានៅការសង្វរៈសង្រួមអីទេជួនកាលនិយាយដើមនេះពេញវត្តហ្នឹងនិយាយដើមលោកនិយាយដើមអាចារ្យអាចារ្យនិយាយដើមប្រសក់អាចារ្យនិយាយដើមលោកអញ្ចឹងទៅជួនកាលប្រសក់និយាយដើមលោកនិយាយដើមអាចារ្យអញ្ចឹងទៅណាជួនកាលសំសិលឲ្យមិនទាន់នាំមេឆ្នោតទៅចាក់លើកត់លើសាលាវិហារអញ្ចឹងទៅវត្តខ្លះក៏មានហ្នឹងចាំអានោះហៅថាក្រុមសល់ទំនេរសល់នៅក្នុងអាសភៅនៅក្នុងសិក្ខាបទប៉ុន្តែយើងក៏អត់យកមករក្សាយកមកគោរពប្រតិបត្តិតាមអង្គសិក្ខាបទដែលខ្លួនបានរក្សាហ្នឹងហៅថាសិលតំណេសមាធិខ្ញុំគេនេះវាចូលអាសមាធិខ្ញុំគេខ្ញុំកលេសអង្គុយមិនស្គាល់ថាចិត្តណាចិត្តបាបចិត្តណាចិត្តបន់អញ្ចឹងបានអ្នកសមាធិខ្លះសមាធិយូរយូរកើតតែកលេសកើតតែទិដ្ឋិកើតតែមានអ្នកកើតតែសក្តីប្រាថ្នាការមិនទាន់សមាធិមិនទាន់រឹងឯដល់សមាធិយូរយូរសមាធិពេញខ្លួនទៅគ្មានគ្រូអាចារ្យណាបដៅកោតហ្មងណា
ហើយអួតតែខ្លួនឯងក្រានបាល់អួតតែខ្លួនឯងអស្ចារ្យគ្មានអាណាដល់ទេចេះទាំងអស់ស្អីក៏ចេះស្អីក៏កើតនេះអានោះសមាធិខ្ញុំក៏លេះកម្មតន់សមាធិនិយាយស្ដាប់គ្នាបានដល់សមាធិយូរយូរទៅវាសមាធិខុសគេហៅថាមិឆាសមាធិយូរយូរអត់ស្ដាប់អ្នកណាទាំងអស់ដំបូងមិនស្ដាប់គេយូរយូរមិនស្ដាប់ទាំងគ្រូទៀតអានឹងហៅថាសមាធិកលេះហើយខ្ញុំកលេះហើយកលេះវាប្រើអញ្ចឹងវាធ្វើឲ្យកើតតែមានអ្នកសេចក្តីប្រកាន់ច្រើនណានេះប្រកាន់ច្រើនមានតតិយល់ដល់ខ្លួនឯងវាអស្ចារ្យវាប្រសើរជាងគេយល់ដល់ខ្លួនឯងបប្រតិបត្តិនឹងវាត្រង់វាត្រូវណាយូរយូរទៅដើរតែមើលងាយគេទៀតក៏មានដែរអ្នកបប្រតិបត្តិខ្លះណាវាមួយចំនួននៃបប្រតិបត្តិខុសនឹងការតតិការយល់ខុសការសេចក្តីប្រាថ្នាការមិនទាន់សមាធិនឹងមិនសូវលោភលន់នៃច្រើននេះដល់សមាធិចូលពេញខ្លួននឹងគិតតែពីចង់បានចេះចប់មិនចេះហើយចង់បាននេះចង់បាននោះការមិនទាន់មានលៀបប្រាថ្នាលៀបចង់បានលៀបណាបើមិនទាន់មានឋានៈមិនទាន់មានបុណ្យស័ក្តិសមាធិយូរយូរគិតតែពីប្រកួតប្រជែងគិតតែពីចង់បានឋានៈគិតតែពីចង់បានបុណ្យស័ក្តិឋានៈនេះឋានៈនោះស័ក្តិនេះស័ក្តិនោះណែអាហ្នឹងវាទៅចឹងវាប្រច្រាស់គ្នាចឹងអាហ្នឹងហៅសមាធិខ្ញុំគេខ្ញុំកលេសណាយន្តកាលទៅបប្រតិបត្តិសមាធិយូរយូរយូរទៅដូចនិយាយពីថ្ងៃមុនអញ្ចឹងណាវាទៅជាវង្វេងវង្វាន់លេងស្គាល់ខុសលេងស្គាល់ត្រូវទៅជាគ្រូស្រោចទឹកទៅជាគ្រូស្ដោះផ្លុំឯបាត់ទៅយូរយូរទៅឯណាប្របាទជ័យវរម័នទី7ចូលសន្ធិដ្ឋចាប់ជាតិឯណាខ្លះឯងឯណាតាំងខ្លួនជាឯណាមហេសីស្ដេចជ័យវរម័នទី7ចឹងទៅខ្លះអន្តរទេវីចឹងទៅខ្លះជ័យទេវីចឹងទៅអោខ្លះឯណាតាំងខ្លួនឯងជាព្រាមខ្លះជាពលៈចឹងទៅខ្លះតួអង្គបកោបកែវចូលពេញខ្លួនហ្នឹងគេថាគេសមាធិចូលហើយចូលសុខឯបាទនេះចូលកលេសទេចូលអកុសលឯមិនមែនចូលធោណាខុសអាហ្នឹងហៅសមាធិខ្ញុំគេមួយទៀតគឺមោហៈថ្ងៃណាក៏មោហៈចូលដែរអង្គុយសមាធិអត់ដឹងអីទាំងអស់អត់ស្គាល់តាតាសភាវៈធម៌ហ្នឹងវាកើតយ៉ាងម៉េចហើយកុសលហ្នឹងវាកើតយ៉ាងម៉េចអកុសលហ្នឹងវាកើតយ៉ាងម៉េចក្នុងផ្លូវចិត្តអត់ដឹងដឹងតែពីអង្គុយទៅអាត្រង់ហ្នឹងហើយគេហៅថាសមាធិខ្ញុំកលេសចឹងបានសមាធិយូរយូរអ្នកខ្លះវិញវាន់អត់ដឹងខុសត្រូវអីទេអាហ្នឹងវាកើតមោហៈធម៌អញ្ចឹងពាក្យទាំងអស់នេះគឺជាពាក្យដែលយើងគប្បីយល់ថាអ្នកបប្រតិបត្តិនេះគឺមិនត្រង់ត្រូវផ្លូវទេព្រោះអ្នកសមាធិជាអ្នកមានស្មារតីដឹងគ្រប់ការទាំងពួងបើនិយាយពីការមិនដឹងប្រមាថគឺអត់ត្រូវទេនេះអត់ត្រូវទេហើយមួយទៀតបើនិយាយរឿងចង់សើចនិយាយខ្លះគាត់និយាយបដាគាត់សើចបដាសួរអាត្មាគាត់ថាលោកគ្រូនឹងអ្នកខ្លះគេថាអង្គុយសមាធិនឹងស្ងប់នឹងស្ងប់អត់ដឹងអីទាំងអស់ហ្មងមកគេថាតែស្ងប់ហ่ะហើយដល់អញ្ចឹងទៅក៏គាត់សួរខ្ញុំកណាអាត្មាថាហើយវាប៉ិតមែនអញ្ចឹងឯងអត់ឮតែគេថាអញ្ចឹងថាស្ងប់អ្នកដែលស្ងប់មែនតើគឺលេងដឹងលេងឮលេងខ្វល់លេងខ្វាយទាំងអស់ណាលេងឮលេងដឹងអីទាំងអស់ហើយវាប៉ិតមែនឯងអត់ហើយនិយាយប៉ិតទេមកទៅស្ងប់ដល់មិនដឹងអីតែហ្មងមកគេហៅថាស្ងប់អីហ្មងដាក់អាត្មានិយាយបកស្រាយទៅវិញទេរឿងអ្នកមិនដឹងអីសោះមានអ្នកងប់អាហ្នឹងបានអ្នកមិនដឹងអីសោះអាហ្នឹងមកគេហៅថាអ្នកស្ងប់មិនដឹងអីសោះមានអ្នកងប់តើអាហ្នឹងអត់ដឹងអីសោះមើលអ្នករស់គឺដឹង
ប៉ុន្តែអ្នកងាប់មួយទៀតទៅហួសដែរប៉ុណ្ណឹងថាងាប់អីទេគេហៅថាសតិមរណៈងាប់សតិអង្គុយអត់មានស្មារតីអត់ដឹងអីទាំងអស់អាហ្នឹងគេហៅថាសតិមរណៈងាប់សតិហ្នឹងងាប់តើអឺអ្នកសមាធិព្រះសំដែងថាជាអ្នកមានសតិជាអ្នកមានសម្បជញ្ញៈគ្រប់កាលទាំងពួងហើយចាំបើយើងអង្គុយអត់មានសតិសម្បជញ្ញៈអត់មានស្មារតីអត់មានសេចក្តីរលឹកដឹងផងតើយើងបានអីទៅចម្រើនព្រោះអ្នកចម្រើនភាវនាមានសតិជាទីតាំងនៃអារម្មណ៍សម្រាប់រលឹកមានសម្បជញ្ញៈជាអ្នកដឹងបើមិនដឹងថាកម្មដ្ឋានអីសភាវៈវាកើតយ៉ាងម៉េចផងហើយយើងចម្រើនយ៉ាងម៉េចអាហ្នឹងគេហៅថាសតិមរណៈឯងងាប់សតិដូចមនុស្សងាប់ចឹងអង្គុយមិនដឹងអីទេហើយថាឯងស្ងប់ហើយដល់តែគេអង្គុយมันបានដូចអញ្ចឹងវាទៅជាបន្ទោសគេទៀតថានេះឯងអត់បានធေါ်ស្ងប់ទេណាអញមកស្ងប់មកស្ងប់មិនដឹងអីទាំងអស់តែថាគេនោះទៅទៀតទៅតាមប៉ុតតែឯងវាខុសសោះហើយទៅចោតគេថាគេអត់ត្រូវអានេះឯងជាចំណុចខុសរបស់អ្នកបរិបត្តិដោយមិនដឹងខ្លួនប្រកាន់មកដល់ខ្លួនឯងត្រូវទៅវិញនេះជាចំណុចដែលយើងគប3យល់អញ្ចឹងបើកាលណាជាអ្នកមានសតិដូចយើងអង្គុយចម្រើនអាណាបាអញ្ចឹងអាត្មាមិននិយាយកម្មដ្ឋានច្រើនទេនិយាយពីអាណាបានសតិបើកាលណាលោកយាយលោកតាអង្គុយចម្រើនទៅហើយអត់សតិអត់ស្មារតីទេអត់ដឹងថាខ្យល់វែងយ៉ាងម៉េចខ្យល់ខ្លីយ៉ាងម៉េចខ្យល់ពេញកាយយ៉ាងម៉េចខ្យល់ស្ងប់យ៉ាងម៉េចខ្យល់ល្អិតយ៉ាងម៉េចខ្យល់កើតយ៉ាងម៉េចខ្យល់រលត់យ៉ាងម៉េចទេដល់តែអ្នកមានស្មារតីប្រុងប្រយ័ត្នកុំឲ្យរលត់ទៅដឹងអខ្យល់វែងនេះវាចេះខ្យល់ខ្លីនេះវាចេះខ្យល់ពេញកាយនេះវាក្រោតក្រៀតនេះវាចេះអ្នកដូចនិយាយខ្លះចឹងមានសតិកំណត់ដឹងអង្គុយរហូតដល់ខ្យល់វែងខ្យល់ខ្លីខ្លះខ្យល់ពេញកាយរហូតដល់វាចុកចាប់តាំងណែនខ្លះទៅខ្យល់ហ្នឹងវាដូចជារវិជ្ជរវាពេញមុខពេញមាត់ដូចជាសមោលដូចជាសមោចដូចជាសត្វអីវាពេញមុខពេញមាត់ឬក៏ដូចជារសិបរសិបលើក្បាលការឃើញចឹងដោយសារយើងមានអីជាគ្រឿងដឹងថាសតិជាអ្នកដឹងចាំអត់សតិកើតយ៉ាងម៉េចក៏អត់ដឹងនេះអាធរហ្នឹងដល់ហត់ដល់ខ្យល់វាស្ងប់ទៅអ្នកខ្លះស្ងប់ទៅឃើញខ្យល់ហ្នឹងល្អិតមិនមែនបាត់ទេស្ងប់ពីខ្យល់ក្រោតក្រៀតទៅខ្យល់ល្អិតមកវិញទៅក៏ឃើញថាខ្យល់នេះវាមានលក្ខណៈមួយស្មើលែងក្រោតក្រៀតដល់ចឹងអូខ្យល់នេះសុខស្រួលណាស់នេះគេហៅថាស្ងប់ស្ងប់ហ្នឹងវាកើតសេចក្តីសុខមកអង្គុយទៅស្រាលកាយចិត្តនឹងស្រស់ថ្លាអារម្មណ៍រីករាយហេតុអីបានយើងដឹងអញ្ចឹងថាមានសតិជាគ្រឿងដឹងចុះឥឡូវអ្នកអត់សតិវិញដឹងហ៎ថាអត់អង្គុយទេខ្ញុំទៅអត់មានដឹងអីទេដាក់ទៅឈឹងដាក់ទៅឈឹងនេះដាក់ទៅឈឹងដាក់ទៅឈឹងហ្នឹងវាស្មើអំពាកថារលត់សតិហ៎មិនមែនដាក់ទៅឈឹងដាក់ទៅឈឹងហើយជាឆ្ងល់ហ្នឹងខ្ញុំដូចជាស្ងប់ស្រួលដល់ហើយដូចគ្មានអីសោះដាក់ទៅឈឹងដាក់ទៅឈឹងប៉ុន្តែឈឹងហ្នឹងឈឹងអត់សតិទេណែហើយមួយទៀតដាក់ទៅឈឹងដាក់ទៅឈឹងដែរស្ងប់ដែរក៏ដាក់ទៅលក់ត្មងដេកត្មងអង្គុយដេកដាក់ទៅងូបទៅសឹមមកសទុះហុំស្ងប់ស្រួលស្វាងមកដឹងខ្លួនដូចស្ងប់ស្រួលដល់ហើយមិញបើស្ងប់ដេកតែមិនស្ងប់ធោះឯងស្ងប់ល្ងុយថៃមិត្តធៈអញ្ចឹងអ្នកចម្រើននេះគឺគេត្រូវដឹងអញ្ចឹងណាមិនអង្គុយមិនដឹងទេដែលអាត្មានិយាយចឹងអ្នកមិនដឹងវាមានពីរទី1គឺលុតសតិទី2គឺអ្នកងប់បានមិនដឹងរាល់អ្នកបដិបត្តិគឺត្រូវតែមានសតិមានស្មារតីគឺដឹងគ្រប់កាលទាំងពួងអញ្ចឹងបើកាលណាដែលដឹងបែបហ្នឹងហើយអញ្ចឹងអាចស្គាល់ចិត្តខ្លួនឯងបានណាតែចិត្តហ្នឹងតើវាស្ងប់ឬក៏មិនស្ងប់
បើកាលណាចិត្តនឹងវារវើរវាយមិនតាំងមមនៅក្នុងកម្មដ្ឋានទេអាចដឹងខ្លួនឯងបានចិត្តអញដូចនៅរវើរវាយណាណាចិត្តនេះមិនស្ងប់ចិត្តអញមើលទៅវាដូចជាចង្អៀតចង្អល់ណាដឹងចិត្តខ្លួនឯងចិត្តអញវាដូចជានៅមានសេចក្តីថ្នាំងថ្នាក់ជ្រើនៅមានការចំណែនជ្រើនៅឆាប់ខឹងជ្រើនៅឆាប់អន់ចិត្តជ្រើនោះដឹងថាចិត្តអញមិនទាន់ស្ងប់ទេមិនទាន់នឹងណទេឃើញទេអញ្ចឹងថាដឹងចិត្តខ្លួនឯងមួយទៀតចិត្តតែកាលណាដែលយើងដឹងថាយើងស្ងប់ក្នុងខណៈណាដែលយើងដឹងថាចិត្តយើងស្ងប់ពិតប្រាកដដឹងក្នុងខណៈចិត្តរបស់យើងដែលពេលចម្រើនទៅកើតនៅអារម្មណ៍ឯកកតាចិត្តមូលតែមួយអារម្មណ៍តែមួយហើយចិត្តដែលពេលហ្នឹងវាស្រឡះកាមឆន្ទៈសេចក្តីជាប់ជំពាក់ក្នុងអារម្មណ៍ផ្សេងផ្សេងជាកាមឆន្ទៈហ្នឹងវាត្រូវកាត់បន្ថយវាត្រូវលះបង់ចោលព្យាបាទៈចិត្តគំនុំគុំគួនចិត្តក្តៅក្រហល់កាហាយចិត្តគិតនឹងបៀតបៀនជនណាដតៃណាក៏អត់មានណែវាកើតឡើងលះចោលនៅពេលហ្នឹងអត់មានឯចិត្តហ្នឹងថៃនិមិត្តៈភាពខ្ជិលច្អោឬក៏ភាពល្ងុយដេកនៅពេលដែលអង្គុយហ្នឹងគឺចិត្តនឹងស្រឡះចាស់អត់មានការងប់ងុយទេណែចិត្តនឹងវាផុតស្រឡះពីនិវរណធម៌អត្តចក្រកបចៈនៅពេលហ្នឹងយើងសង្កេតមើលចិត្តយើងតើអារម្មណ៍យើងចិត្តយើងវានៅជាមួយកម្មដ្ឋានគ្រប់ពេលអីអត់បើថាវាដឹងខ្លះមិនដឹងខ្លះអញ្ចឹងត្រូវដឹងថាចិត្តនេះអត់ទាន់ស្ងប់ទេវានៅអត្តចក្រកបចៈនៅឡើយទេដល់តែចិត្តហ្នឹងវាលែងរត់ទៅកាន់អារម្មណ៍ទីតីណាវានៅមូលតែជាមួយអារម្មណ៍របស់ខ្យល់ឬក៏កម្មដ្ឋានយើងចំណអូចិត្តហ្នឹងវាស្ងប់ហើយលែងរែងមេឃវិជ្ជាកិឆាអង្គុយទៅមិនមានសេចក្តីសន្ទិសសង្ស័យឃើញសភាវៈកើតរលត់បិទប្រកបអ្នកដែលមានសេចក្តីសន្ទិសសង្ស័យមកដល់ពីមិនយល់ថាធម៌នឹងវាកើតយ៉ាងម៉េចរលត់ទៅម៉េចសភាវៈនឹងយ៉ាងម៉េចដល់អញ្ចឹងហើយបានជាតែអង្គុយទៅគេហៅដូចមនុស្សរវែងផ្លូវអញ្ចឹងណាដើរទៅមិនដឹងផ្លូវណាទៅផ្លូវណីឯងផ្លូវច្រើនពេកដល់អញ្ចឹងវិជ្ជាកិឆាសង្ស័យមិនដឹងផ្លូវនេះវាទៅស្រុកនេះវាទៅស្រុកណាដែលនិយាយជួអែមអញ្ចឹងណាមកពីបាត់ដំបងមកមណ្ឌលខំសណអញ្ចឹងណាបើកាលណាមិនធ្លាប់មកទេមានវិជ្ជាកិឆាមិនអញដឹងទៅណាទេផ្លូវហ្នឹងមិនដឹងគេនាំអញទៅឯណាទេឡានហ្នឹងមែនហើយអញ្ចឹងឯងពីបាត់ដំបងធ្វើមណ្ដាលមកប៉ុន្តែដល់តែស្គាល់ហើយថាផ្លូវហ្នឹងតែមួយត្រង់មកឥឡូវមក3ដងអត់ខ្លាចដូចមុនទៀតពីមុនភ័យមិនដឹងគេនាំទៅដល់ឯណាដល់ឯណាប៉ះឥឡូវមានឯណាឃើញទេដោយសារយើងស្គាល់ផ្លូវច្បាស់យ៉ាងណាអ្នកដែលស្គាល់ផ្លូវបដិបត្តិច្បាស់អត់មានសេចក្តីសង្ស័យទេអត់ទេដឹងថាព្រោះនេះវាកើតវាពិតប្រកបពិតមែនវាចឹងមែនហើយសភាវៈដែលគ្រូប្រាប់មកគឺត្រូវចឹងមែនធម៌ហ្នឹងគឺវាពិតប្រកបចឹងមែនចិត្តហ្នឹងវាស្ងប់ចឹងមែនសភាវៈវាកើតរលត់ក្នុងកាយហ្នឹងវាចឹងមែនដល់ចឹងអត់មានវិជ័យកិឆាអញ្ចឹងនេះហើយជាចិត្តបរិសុទ្ធរបស់យើងសេចក្តីស្ងប់កាយស្ងប់ចិត្តក៏វាកើតឡើងអានេះហើយបានថាជាកិច្ចបដិបត្តិត្រូវសមាធិហ្នឹងជាសមាធិត្រូវអញ្ចឹងយើងដល់ម៉ោងល្មមមិនបន្តទៅទៀតទេណាសំណួរនៅទៀតប៉ុន្តែຕົកពេលក្រោយដោយសារយើងអស់ម៉ោងប៉ុណ្ណាសូមអនុមោទនា